ូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិលោក Vladimir Putin ទំនងជាខាងសម្បានឹងមេតបរុស្ស៊ីលោកឧត្តមសេនីយ៍ Valery Gerasimov ដោយប្រើកៅភ្នែកសម្លឹងមើលគាត់នេះបើយោងទៅតាមរូបភាពនៅក្នុងវីដេអូដែលបានចេញផ្សាយកាលពីថ្ងៃពុធដោយវាមានក្រុមឡាងដែលបានបង្ហាញថាប្រធានាធិបតីរុស្ស៊ីមិនសប្បាយចិត្តជាមួយនឹងព័ត៌មានស្តីពីការវាយលុកទម្លុះព្រំដែនរបស់កងកម្លាំងអ៊ុយក្រែននៅភាគខាងត្បូងនៃតំបន់ Kursk កងកម្លាំងអ៊ុយក្រែនរាប់រយនាក់គាំទ្រដោយរត់ក្រនិងការពារដោយប្រព័ន្ធការពារដែនអាកាសបានកំពុងរលឈ្មោះទៅកាន់តំបន់ Kursk ពលរដ្ឋរុស្ស៊ីរាប់រយនាក់នៅជុំវិញទីក្រុងសុចាកំពុងភៀសខ្លួនជាមួយនឹងវត្ថុមួយចំនួនដែលពួកគេអាចយកទៅជាមួយនឹងខ្លួនបានអស់រយៈពេល2ឆ្នាំកន្លះនៃសង្គ្រាមនេះគឺជាសក្ខីកម្មបង្ហាញឲ្យឃើញពីការវាយលុកចូលទឹកដីរុស្ស៊ីដោយកងទ័ពអ៊ុយក្រែនដែលមិនធ្លាប់មានពីមុនមកលោកពូទីនបាននិយាយថាវាគឺជាការបង្កហេតុដោយទីក្រុងគៀវដ៏ធំមួយអភិបាលស្ដីទីតំបន់ខឺសបានប្រកាសដាក់រដ្ឋនៅក្នុងភាពអាសន្នវាគឺជាការអាម៉ាស់របស់រុស្ស៊ីដែលតែងតែមានមោទនភាពទៅលើខ្លួនឯងបើទោះបីជាការបាត់បង់ទឹកដីជាបន្តបន្ទាប់នៅភាគខាងកើតតំបន់ខេត្តដូណេតក៏ដោយយោធាអ៊ុយក្រែនសម្រេចបញ្ជូនកងពលតូចដែលមានបទពិសោធន៍គ្រប់គ្រាន់វាយទម្លុះព្រំដែនចូលទៅក្នុងទឹកដីរុស្ស៊ីធ្វើឲ្យវាមានក្រំឡាំងអាម៉ាស់មុខអ្នកវិភាគនៅវិទ្យាស្ថានសម្រាប់ការសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅក្នុងទីក្រុង Washington George Baron បាននិយាយថាប្រតិបត្តិការរបស់អ៊ុយក្រែនធ្វើឲ្យមានការភ្ញាក់ផ្អើលនេះគឺជាយុទ្ធសាស្ត្រស្រដៀងគ្នាទៅនឹងការវាយបកនៅក្នុងខែកញ្ញាឆ្នាំ2022ដែលពួកគេបានវាយដណ្ដើមមកវិញនៅតំបន់ Kharkiv ដែលរុស្ស៊ីបានកាន់កាប់អស់រយៈពេលមួយសប្តាហ៍កងវរៈសនាធំរុស្ស៊ីដែលមានភារកិច្ចការពារព្រំដែននេះបានបោះបង់ចោលទីតាំងហើយទាហានរាប់សិបនាក់ត្រូវបានចាប់ជាឈ្លើយសឹកដែលនាំឲ្យប្រធានាធិបតីវ្លាឌីមៀរ ហ្សេឡែនស្គីសម្ដែងនូវការដឹងគុណជាពិសេសចំពោះកងកម្លាំងរបស់ខ្លួនកងទ័ពរុស្ស៊ីបានដកថយដោយសារតែមានការវាយប្រហារដោយកាំជ្រួចនៅជិតទីក្រុង Flish កាលពីយប់ថ្ងៃព្រហស្បតិ៍ដែលមានការវាយតបពីទ័ពរុស្ស៊ីតិចតួចបំផុតហើយតំណាក់តំណងរបស់ទ័ពរុស្ស៊ីនៅក្នុងតំបន់នោះត្រូវបានជាប់គាំងដោយសារតែបញ្ហាអេឡិចត្រូនិកកងពលតូចអ៊ុយក្រែនបានវាយទម្លុះព្រំដែនចម្ងាយជាង20គីឡូម៉ែត្រនៅក្នុងតំបន់ខឺសក្នុងរយៈពេល2ថ្ងៃដំបូងនៃកិច្ចប្រតិបត្តិការរបស់ពួកគេដោយសារតែមានការស៊ើបការណ៍សម្ងាត់បានយ៉ាងល្អដែលអនុញ្ញាតឲ្យអង្គភាពនេះវាយឈ្មោះទៅមុខបន្ថែមទៀតនៅក្នុងសមរភូមិដ៏ច្របូកច្របល់បើគិតមកត្រឹមថ្ងៃសុក្រអាញាធរស៊ីបានបោះបង់ការគ្រប់គ្រងលើទឹកដីយ៉ាងហោចណាស់250គីឡូម៉ែត្រក្រឡានេះបើយោងទៅតាមការវិភាគឯករាជ្យជាច្រើននិងការវាយតម្លៃលើផែនទីរបស់ CNN អ៊ុយក្រែនបានវាយកាន់កាប់មជ្ឈមណ្ឌលដឹកជញ្ជូនអ៊ូស្មានធម្មជាតិក្បែរព្រំដែនដែលរុស្ស៊ីសម្រាប់គ្រប់គងដល់អឺរ៉ុបនៅក្នុងបរិមាណដ៏ច្រើនសន្ធឹកសន្ធាប់កាលពីថ្ងៃសុក្រទីភ្នាក់ងារសារព័ត៌មានប៉ុស្តិ៍បានបង្ហោះនៅលើបណ្ដាញសារ Telegram ថាយោធាអ៊ុយក្រែនបានប្រកាសថាមជ្ឈមណ្ឌលដឹកជញ្ជូនអ៊ូស្មានធម្មជាតិនេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងវរៈសេនាតូចមេកានិកទី99នៃកងពលតូចមេកានិកទី61ដែលជាអង្គភាពមួយមានបទពិសោធន៍ខ្ពស់បើយោងទៅតាមវីដេអូមួយបានបង្ហាញពីទាហាននៅមុខអគារប៉ុន្តែក្រុមហ៊ុន Gazprom បាននិយាយការពីថ្ងៃសៅរ៍ថាបំពង់មហោប្រេងនៅតែដំណើរការជាធម្មតាអេនឌ្រីហ្គូរ៉ាយ៉ូដែលជាអតីតមេបញ្ជាការនៅក្នុងតំបន់បានបង្ហោះសារឡើងវិញនៅលើ Telegram ដែលទាមទារឲ្យរដ្ឋអញ្ញាយោធាស៊ើបអង្កេតការសម្រេចចិត្តរបស់មេបញ្ជាការនៅក្នុងការផ្ទេរអង្គភាពពីតំបន់ Kursk មុនពេលការវាយប្រហារហើយមានការអាក់អន់ចិត្តនៅក្នុងចំណោមជនស៊ីវិលរុស្ស៊ីនៅក្នុងតំបន់ដោយសារតែជំរុញឲ្យប្រជាជន 15,000 នាក់ភៀសខ្លួនចេញពីផ្ទះកាលពីថ្ងៃសុក្រ
យោងតាមវីដេអូប្រព័ន្ធផ្សព្វផ្សាយសង្គមបានបង្ហាញពីការខកចិត្តនៅក្នុងចំណោមជនស៊ីវិលរុស្ស៊ីចំពោះការឆ្លើយតបយឺតយ៉ាវរបស់យោធារុស្ស៊ីអ្នកខ្លះបានអំពាវនាវដោយផ្ទាល់ទៅកាន់ប្រធានាធិបតីពូទីនបើទោះបីជាមានការរុលចូលទៅក្នុងទឹកដីរុស្ស៊ីក៏ដោយក៏មិនអាចរំពឹងថានឹងកាន់កាប់ទឹកដីរុស្ស៊ីរាប់រយគីឡូម៉ែត្រក្រឡាបាននោះទេនេះគឺជាកម្លាំងសម្រាប់ប្រតិបត្តិការបើទោះបីជាមានកម្លាំងប្រយុទ្ធដ៏រឹងពឹងក៏ដោយគឺវាហួសពីសមត្ថភាពរបស់កងពលតូចអ៊ុយក្រែនហើយវាលើសពីគោលដៅនៅក្នុងការពន្ពងកាន់កាប់ទឹកដីរុស្ស៊ីដែលនៅទីបំផុតអង្គភាពនេះអាចនឹងថមថយនៅក្នុងការពង្រឹងកម្លាំងរបស់ខ្លួនសម្រាប់កិច្ចប្រតិបត្តិការនៅក្នុងរយៈពេលយូរជាងនេះកាលពីថ្ងៃសៅរ៍ក្រសួងការបរទេសរុស្ស៊ីបាននិយាយថាកងទ័ពរបស់ខ្លួនបានរៀបរៀងការពន្ពងចល័តចូលកាន់តែជ្រៅរបស់សត្រូវនៅក្នុងទឹកដីរុស្ស៊ីនៅជិតអ៊ីវ៉ាហូស្គីម៉ាឡាយ៉ាលោកញ៉ានិងអូកូកានៅក្នុងតំបន់ខឺសនិងតំបន់អូកូកាមានចម្ងាយ20គីឡូម៉ែត្រពីព្រំដែនអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ។